ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះនាងខ្ញុំមានព័ត៌មានមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ដែលព័ត៌មាននេះចា៎នាងខ្ញុំនឹងចា៎នាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាចា៎មកស្គាល់ពីមុខមាត់របស់គូស្នេហ៍កញ្ញាសុនស្រីពេជ្រចា៎គឺពិតជាសង្ហាខ្លាំងមិនចាញ់ពូកុនតារាចម្រៀងសំឡេងស្រទន់និងនិយមច្រៀងបទចម្រៀងមនោសញ្ចេតនាគឺកញ្ញាសុនស្រីពេជ្រឃើញថាមួយរយៈពេលចុងក្រោយនេះហាក់ដូចជាមិនសូវឃើញតារារូបនេះចេញមុខនៅក្នុងកម្មវិធីផ្សេងផ្សេងដូចមុនតែទោះជានាងបានឃ្លាតពីសិល្បៈមួយរយៈពេលក្តីតែសម្រាប់ប្រជាប្រិយភាពរបស់តារារូបនេះគឺនៅតែទទួលបានការគាំទ្រខ្លាំងពីទស្សនិកជនដដែលស្របពេលជាមួយគ្នានេះដែរនៅក្នុងគណនី Facebook របស់តារារូបនេះក៏បានបង្ហោះរូបភាពជាច្រើនដែលស្និទ្ធស្នាលជាមួយនឹងបុរសម្នាក់ដែលជាគូស្នេហ៍របស់នាងនៅក្នុងដំណើរកំសាន្តនៅក្រៅប្រទេសចង្កៀបមើលសម្រស់របស់គូស្នេហ៍របស់ចតារាចម្រៀងរូបនេះវិញឃើញថាពិតជាស្រស់សង្ហានិងក្មេងស្អាតមែនទែនជាមួយនឹងស្ទីលតែងខ្លួនរបស់លោកដែលមើលទៅគឺពិតជាស័ក្តិសមជាមួយនឹងកញ្ញាសុនស្រីពេជ្រតែម្ដងចាយ៉ាងណាមិញតាមរយៈការបង្ហោះរូបភាពទាំងនេះក៏មានអ្នកគាំទ្រមួយចំនួនចង់ដឹងពីដំណឹងល្អរបស់ពួកគេទាំងពីរនាក់ចាហើយនាងក៏ឆ្លើយប្រាប់ថានាងនឹងពីរឿងរៀបការនៅឆ្នាំក្រោយនេះហើយចាប់ពីបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយជាដូចគួរឲ្យភ្ញាក់ផ្អើលមែនទែនចាដោយសារតែកន្លងមកយើងចាំមិនធ្លាប់ឃើញកញ្ញាសុនស្រីពេជ្រចាបង្ហាញមុខមាត់គូស្នេហ៍របស់ខ្លួនចាជាសាធារណៈបែបនេះនោះទេចាពេលនេះនាងបានចាបង្ហោះរូបនាងជាមួយនឹងគូស្នេហ៍ដែលចាទៅដើរលេងនៅក្រៅប្រទេសចាដែលចាបង្ហោះឲ្យគេឃើញជាសាធារណៈតែម្ដងចាហើយឃើញថាគូស្នេហ៍របស់កញ្ញាសុនសុតិគឺពិតជាស្រស់ស្អាតចាមិនចាញ់តារាប៉ុន្មានទេចាហើយបើតាមយើងមើលចាទៅកាន់រូបភាពឃើញថាគូស្នេហ៍មួយគូនេះគឺស្រឡាញ់គ្នាខ្លាំងមែនទែនចាដោយការថតរូបគឺចាអោបថើបគៀកកាយគ្នាមើលទៅពិតជាមានសុភមង្គលមែនទែនចាដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរង់ចាំតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតាក់ទងទៅនឹងចាសកញ្ញាម៉ាក់សែនសូនីតាចាយលុយចិត្ត $200,000ដើម្បីបើកហាងផែសមុទ្រសាខាទី3ចាំមុនពេលដែលខ្លួនរៀបការចាសដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាចាសចង់ជ្រាបថាព័ត៌មានយ៉ាងណានោះចាសសូមតាមដានជាមួយនេះខ្ញុំដូចតទៅតារាសម្តែងស្រីរូបស្រស់កញ្ញាម៉ាក់សែនសូនីតាមិនត្រឹមតែជោគជ័យលើវិស័យសិល្បៈនោះឡើយសូម្បីតែមុខរបរជំនួញក៏ត្រូវបានចាត់ទុកថានាងមានភាពកាក់កបដំណើរការទៅមុខយ៉ាងរលូនខណៈកាលពីយប់មិញនាងបានបើកសម្ពោធហាងផែសមុទ្រថ្មីមួយទៀតដែលជាសាខាទី3នៅបណ្ដោយផ្លូវព្រះមនីវង្សក្បែរស្ទឹកអូរឫស្សីក្រោយទទួលបានការគាំទ្រពីសាខារួចមក
ដោយចំណាយទឹកប្រាក់ក្បែរ $200,000 ឯណោះដើម្បីរៀបចំឲ្យរួចរាល់ស្រីស្រស់សំដីស្រទន់កញ្ញាម៉ាក់សែនសូនីតាបានប្រាប់គេហទំព័រខ្មែរ Talking ឲ្យដឹងថាការពង្រីកហាងផែសមុទ្រសាខាទី31នេះបានបោះទុនប្រមាណជិត $200,000ព្រោះជាទីតាំងល្អនៅចំកណ្ដាលក្រុងតែម្ដងជាក់ស្ដែងទាំងសម្ភារៈក្នុងហាងការរចនានិងការចំណាយផ្សេងផ្សេងបន្ថែមទៀតគឺមានទំហំធំនិងច្រើនជាង2សាខាមុនកញ្ញាម៉ាក់សែនសូនីតានិយាយថាចាបងនិយាយទៅបើសរុបទៅគឺចាអស់ខ្ទង់ចិត្ត $200,000បងព្រោះយើងឃើញស្រាប់ហើយទីតាំងនេះគឺចំកណ្ដាលទីក្រុងហើយល្អទៀតនិយាយចានិយាយរួមការរចនាហាងទាំងមូលនិងសម្ភារៈផ្សេងផ្សេងគឺអស់ខ្ទង់ប៉ុណ្ណឹងតើតាបញ្ជាក់ទៀតថាចាបងនៅក្នុងភោជនីយដ្ឋានផែសមុទ្រគឺជាភោជនីយដ្ឋានសម្បូរបែបដែលមានបម្រើសេវាកម្មជាច្រើនជាពិសេសជាហាងដែលបម្រើសេវាកម្មម្ហូបគ្រឿងសមុទ្រស្រស់ស្រស់ដែលមានរសជាតិឆ្ងាញ់និងមានតម្លៃសមរម្យមុខម្ហូបมันមានម្ហូបណាល្អជាងម្ហូបណាឡើយពោលគឺភ្ញៀវសសរចាសសើរថាឆ្ងាញ់ប្រហាក់ប្រហែលគ្នាចំពោះផលវិបាកនៃការពង្រីកសាខាមានតិចតួចត្រង់ថាខ្វះធនធានមនុស្សហើយត្រូវរិះរកគ្រឿងសមុទ្រដែលមានគុណភាពទើបអាចទាក់ទាញចិត្តអតិថិជនបានយ៉ាងណាមិញខ្ញុំនឹងត្រៀមបើកហាងមួយសាខាទៀតនៅម្ដុំផ្សារកាប់គោដែលកំពុងតែរៀបចំកែលម្អក្រោយពេលចូលឆ្នាំយ៉ាងណាមិញបើទោះបីជាមានភាពមមាញឹកនឹងរបររកស៊ីចាគឺបើកហាងផែសមុទ្រប៉ុន្តែស្រីស្អាតតូតានៅតែមិនបោះបង់ចោលវិស័យសិល្បៈដោយនាងនៅតែទទួលថតខ្សែភាពយន្តនិងចម្រៀងដដែលនាងរំពឹងថាមហាជននឹងបន្តការគាំទ្រទៀតជាមួយនឹងសេវាអាហារសមុទ្ររបស់នាងដែលមាននៅសាខាថ្មីផ្លូវមនីវងនេះនៅក្នុងឱកាសបើកសម្ពោធហាងថ្មីនាយប់ថ្ងៃទី2ខែមេសាម្សិលមិញនេះគេសង្កេតឃើញមានវត្តមានសិល្បករសិល្បករនីជាច្រើនបានចូលរួមព្រមទាំងអ្នកដឹកនាំរឿងចាងវាងផលិតកម្មចក្នុងនោះថែមទាំងមានវត្តមានចូលរួមរបស់អ្នកស្រីពាន់ភួងបុប្ផាលោកអិនសុផិនអ្នកនាងយកចន្ទាអ្នកនាងសំភ័សម្ដាយរបស់អ្នកនាងសរាយសក្កណាលោកយមសុតជាអ្នកនាងខៀវសានសាណាកញ្ញាថនលក្ខណាកញ្ញាគង់វងយ៉ាទីកញ្ញាអឹងនិមលលោកអេឡិចចន្ទ្រាលោករតនពិសិដ្ឋនិងតារាជាច្រើនរូបទៀតជាបងប្អូនបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងតារាសម្ដែងស្រីវ័យក្មេងដ៏ស្រស់ស្អាតចាគឺកញ្ញាម៉ាក់សែនសូនីតាហៅតូតាចាពេលនេះនាងបានចាពង្រីកសាខាផែសមុទ្ររបស់នាងចាមួយសាខាទៀតចាដែលជាសាខាទី3ចាគឺស្ថិតនៅផ្លូវមនីវងចាហើយឃើញថាឥឡូវនាងគឺពិតជាកកកមែនតើជាមួយនឹងមុខជំនួញចាបើកហាងផែសមុទ្រនេះចាដែលនាំចូលអាហារសមុទ្រស្រស់ស្រស់ដែលមានគុណភាពខ្ពស់ចាឃើញថាកញ្ញាតូតាគឺជាតារាស្រីមួយរូបចាដែលមានទ្រព្យច្រើនតែម្ដងចាបើប្រៀបទៅនឹងតារាផ្សេងមួយចំនួនទៀតចាឃើញថានៅវ័យក្មេងសោះចាប៉ុន្តែបានបើកចំនួនចាបើកហាងរហូតចាទៅដល់3សាខាហើយចាហើយនាងនឹងត្រៀមបើកមួយសាខាទៀតចានៅម្ដុំផ្សារកាប់គោច
ចាដូច្នេះសម្រាប់ព័ត៌មាននេះនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសចាសគឺកញ្ញាផនស្រីខួចយូយូលេងខ្លួនសិចស៊ីម្ដងមើលទៅគឺពិតជាតាក់ទាញខ្លាំងមែនទែនចាសថ្មីថ្មីនេះគេបានឃើញតារាចម្រៀងប្រចាំផលិតកម្មហងមាសគឺកញ្ញាផនស្រីខួចបង្ហាញរឿងតូចស្រឡូនក្នុងឈុតបែបសិចស៊ីដែលគេកម្របានឃើញកន្លងមកក្នុងនោះក៏មានការសរសើរថាមានអីដល់ពេលតុបតែងខ្លួនបែបនេះទៅផនស្រីខួចស្រស់ស្អាតប្លែកម្យ៉ាងដែរផនស្រីខួចបានបង្អួតរឿងម៉ាអែមក្នុងពេលដែលនាងចេញទៅលំហែនៅឯប្រទេសថៃជាមួយនឹងសម្លៀកបំពាក់អាវពណ៌ផ្កាឈូកខើខ្លីនិងខោពណ៌សបង្ហាញរាងនិងសាច់សខ្ចីរបស់ផនស្រីខួចចាបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលព្រោះថាកម្រឃើញតារាចម្រៀងរូបនេះតុបតែងខ្លួនសិចស៊ីបែបនេះណាស់មានការសរសើរថាលេងស្ទីលតុបតែងខ្លួនបែបនេះមើលទៅផនស្រីខួចពិតជាស្រស់ស្អាតប្លែកខ្លះថាសិចស៊ីបែបនេះស័ក្តិសមគឺមិនជ្រុលទៅទេចុងក្រោយនេះគេសង្កេតឃើញផនស្រីគួចចាផនស្រីគួចមានការតុបតែងខ្លួននិងលេងស្ទីលទាន់សម័យជាងមុនតែភាគច្រើននាងជ្រើសយកការតែងខ្លួនបែបតារាប្រចាំប្រទេសជាពិសេសនៅពេលដែលឡើងឆាកប្រគំតន្ត្រីម្ដងម្ដងផនស្រីខួចមិនចេញកាយវិការរួមយ៉ាងលយមិនចាញ់មិត្តរួមផលិតកម្មប៉ុន្មានឡើយសម្រាប់ឱកាសបុណ្យចូលឆ្នាំខ្មែរនេះផនស្រីខួចក៏មានបទចម្រៀងថ្មីថ្មីផងដែរផនស្រីខួចត្រូវបានគេចាត់ទុកថាជាតារាចម្រៀងដែលមានសម្លេងពីរោះនាងអាចច្រៀងបានយ៉ាងល្អមិនថាបទពីដើមឬក៏បទសម័យនោះទេចាប់ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចកញ្ញាផនស្រីខួចចាដោយការពីមុនចាធ្លាប់តែឃើញនាងតែងខ្លួនសុភាពសុភាពចាជាមួយនឹងអាវប៉ាក់អីហ្នឹងចាពេលនេះចាលេងខ្លួនសិចស៊ីម្ដងចាធ្វើឲ្យមហាជនជាច្រើនចាសរសើរនាងម្ដាយពីមាត់ដោយចាឃើញនាងលេងខ្លួនបែបនេះគឺប្លែកនឹងមើលទៅតាក់ទាញហើយក៏ស្រស់ស្អាតបែបយ៉ាងចា៎ដូច្នេះសម្រាប់ព័ត៌មាននេះនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងប្រសិនបើនេះខ្ញុំអានឬក៏អត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាសសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចាសខណៈពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា